ប្រទេសចិនដោយយោងទៅតាមទិន្នន័យនាំចេញរថយន្តធៀបនឹងប្រទេសនាំចេញកម្ពូលកម្ពូលផ្សេងទៀតបានឡើងឈរលើជប៉ុនក្លាយជាប្រទេសកម្ពូលលើការផ្គត់ផ្គង់រថយន្តទៅកាន់ទីផ្សារពិភពលោកគិតត្រឹមឆ្នាំ2028ទិន្នន័យពីសមាគមផលិតរថយន្តចិន CPCA បានបង្ហាញថាចិនបាននាំចេញរថយន្តប្រមាណ5.25លានគ្រឿងរួមមានរថយន្តអ្នកដំណើររថយន្តក្រុងរថយន្តដឹកទំនិញត្រឹមឆ្នាំ2028ដែលមានកំណើន56%ច្រើនជាងឆ្នាំមុនៗនិងមានតម្លៃសរុបប្រមាណ100ពាន់លានដុល្លារសហរដ្ឋអាមេរិកដោយឡែកទិន្នន័យពីសហព័ត៌មាន CNN បានបង្ហាញពីការនាំចេញរបស់ប្រទេសជប៉ុនដែលជាប្រទេសនាំមុខគេក្នុងការនាំចេញរថយន្តគឺមានប្រមាណ4.3លានគ្រឿងគិតក្នុងរយៈពេលដដែលត្រឹមឆ្នាំ2028 ធៀបនឹងប្រទេសចិនគឺនៅពីក្រោយតួលេខនាំចេញរបស់ចិនប្រមាណ7ម៉ឺនគ្រឿងចំណែកតាមប្រភពព័ត៌មានជប៉ុន NAK ការនាំចេញរថយន្តរបស់ចិនកើនឡើងច្រើនក្នុងនោះក៏ដោយសារមានតម្រូវការខ្លាំងទៅលើប្រភេទរថយន្ត EV នៅជុំវិញពិភពលោកទន្ទឹមនឹងនោះកំណើននាំចេញរថយន្តរបស់ចិនកំពុងត្រូវប៉ាន់នៅក្នុងទីផ្សាររុស្ស៊ីដោយមូលហេតុថាប្រទេសមួយចំនួនឈប់នាំចេញទៅទីផ្សាររុស្ស៊ីក្រោយពីកើតមានព្រឹត្តិការណ៍លុកលុយទៅលើប្រទេសអ៊ុយក្រែន